បាទសួស្តីខ្ញុំសូមធ្វើការបញ្យល់តាក់ទងពីរបៀបនៃការប្រើប្រាស់នាឡិកាកម្ដៅទឹកលេខកូដ1013ម៉ារិចប្រភេទប្រើកាសចូលប្រើភ្លើងអញ្ចឹងនៅក្នុងឈុតពេលបងបងបានទទួលគឺមាននាឡិកាមួយមានខ្សែនេះចំនួនមួយហើយជាមួយនឹងខ្សែតជាមួយនឹងឌុយកម្ដៅទឹកនេះមួយដុំហើយជាមួយនឹងឌុយកម្ដៅទឹកនេះមួយអញ្ចឹងនៅពេលដែលបងបងបានទទួលបានបងបងត្រូវប្រកាសថាឡានរបស់បងបងប្រើភ្លើង12វ៉ុលឬក៏24វ៉ុលបើសិនជាករណីប្រើភ្លើង12វ៉ុលអញ្ចឹងយើងប្រើតែឈុតនេះមួយបានអត់ចាំបាច់ថែមអីទេប៉ុន្តែបើសិនជាករណីឡានរបស់បងបង24វ៉ុលត្រូវថែមខ្សែនេះមួយកង់ទៀតអញ្ចឹងគឺនាឡិកានេះគឺប្រើបានទាំង12និង24ប៉ុន្តែបើសិនជាឡាន24អញ្ចឹងបងបងថែមខ្សែនេះមួយយើងគ្រាន់តែយកមកដោតខ្សែពណ៌ក្រហមដូចគ្នាយើងដោតបញ្ចូលមកអញ្ចឹងហើយយើងភ្ជាប់មកគឺប្រើបានហើយហ្នឹងសម្រាប់ភ្លើង24វ៉ុលនៅពេលដែលបងបងបានទទួលយើងត្រូវដោតដូចនេះដោតជាប់ហើយជាមួយនឹងដោយពណ៌ក្រហមនេះដោតមកជាមួយនឹងដោយមួយនេះយើងដោតវាបញ្ចូលមកយើងមើលវាមានខ្ទាស់កុំដោតបច្រាស់យើងដោតអញ្ចឹងមកយើងប្រើបានហើយបើសិនជាករណីដែលយើងអត់ដោតអញ្ចឹងគឺអាលេខនេះវាលោតចេញ error ណាបាទឥឡូវខ្ញុំសូមតេស្តខ្ញុំអត់ទាន់ដោតដូចទេអញ្ចឹងបើសិនជាយើងបើកភ្លើងមកគឺវា error ហើយអញ្ចឹងដាច់ខាតយើងត្រូវតែដោតដោយនេះចូលមកបានវាអត់ error ណាអញ្ចឹងវាលោតបានហើយនៅពេលខ្ញុំដោតចូលមកគឺដើរអញ្ចឹងអានេះសីតុណ្ហភាពឥឡូវគឺ31អង្សាអញ្ចឹងរបៀបតបចោលគឺបែបនេះណាបងបងហើយឥឡូវខ្ញុំតេស្តវាជាមួយនឹងកម្ដៅឥឡូវយើងថាឧទាហរណ៍ថានេះកម្ដៅទឹកនៅក្នុងធុងទឹកអញ្ចឹងនៅពេលដែលវាក្ដៅលេខរបស់វាចាប់ផ្ដើមឡើងហើយអញ្ចឹងនៅពេលដែលវាឡើងទៅដល់កម្រិតមួយវានឹង alert សញ្ញាប្រាប់យើងថាវាក្ដៅខ្លាំងយើងត្រូវទៅមើលទឹកធុងទឹករបស់យើងវាខុសប្រក្រតីអីអញ្ចឹងគឺលេខចាប់ផ្ដើមឡើងរហូតហើយប្រភេទនាឡិកានេះគឺតួលេខរបស់វាហើយជាមួយនឹងគុណភាពរបស់វាគឺសុក្រិតខ្លាំងណាឥឡូវខ្ញុំបានដុតឡើងរហូតទៅដល់កម្ដៅ113អញ្ចឹងនៅពេលដែល115គឺវាចាប់ផ្ដើម alert នេះវាបែបនេះទៀតទៀតទៀតឲ្យយើងប្រយ័ត្នទៅមើលធុងទឹកអញ្ចឹងវាពុះមានបញ្ហាអញ្ចឹងលេខញាក់ហើយជាមួយនឹងលើសំឡេងបាទអញ្ចឹងលក្ខណៈពិសេសរបស់នាឡិកាហ្នឹងគឺត្រង់ចំណុចហ្នឹងហើយបងប្អូនអាចតបានតាមវិធីដែលខ្ញុំជម្រាបជូនប៉ុន្តែត្រូវប្រយ័ត្នចំពោះបងបងដែលឡាន24វ៉ុលគឺដាច់ខាត់ត្រូវតែថែមខ្សែនេះមួយកង់ទៀតដែលមានស្រាប់ណាបើឡាន12អត់ចាំបាច់ដាក់ទេគឺឈុតប៉ុណ្ណឹងបានអញ្ចឹង24យើងត្រូវថែមខ្សែនេះគឺសំខាន់បំផុតណាអញ្ចឹងបងបងជួយប្រយ័ត្នផងអរគុណច្រើន។